សួស្តីបងប្អូនទាំងអស់គ្នាមកថ្ងៃនេះមកមើលពីការចិញ្ចឹមខ្យងក្នុងធុងបងប្អូនមួយចំនួនគាត់ចង់និយាយថាគាត់និយាយថាការចិញ្ចឹមខ្យងក្នុងធុងវាលក្ខណៈតូចអីតែខ្យងពងអត់ចានេះខ្ញុំឲ្យបងមកមើលណាណែខាងនេះនេះមើលអត់សូវឃើញវាល្ងិតដែរអាខាងនេះភ្លឺចានេះពងខ្យងយើងណាចាខ្យងនេះវាអត់តម្រូវឲ្យបងប្អូននៅក្នុងធុងនៅក្នុងពាងគឺចិញ្ចឹមបានទាំងអស់ ក្នុងកធនក្នុងឯងនេះឃើញទេចិញ្ចឹមបានទាំងអស់ប៉ុន្តែអាស្រ័យទៅលើការដាក់ខ្យងរបស់យើងដែរខ្យងនេះវាត្រូវកេះរៀងតលាយតលាយនេះមេនេះមេរបស់បងប្អូនឃើញមិញណាពងមិញធំជាងមេដៃខ្ញុំទៀតឃើញទេឃើញទេឃើញពងអត់ពងធំជាងមេដៃខ្ញុំទៀតអង្គមេដៃខ្ញុំទូជាងហើយខ្យងនេះប៉ិនកដៃកូនក្មេងហើយហើយសួរថាបងប្អូនខ្លះថាអូខ្ញុំមានតែធុងខ្ញុំចិញ្ចឹមទៅខ្លាចវាអត់ពងខ្លាចវាអត់អីOK ពងប៉ុន្តែគ្រាន់ខ្ញុំប្រាប់អញ្ចឹងនៅពេលដែលយើងចិញ្ចឹមនៅក្នុងធុងយើងត្រូវកំណត់ជំនួយខ្យងយើងឧទាហរណ៍ធុងយើងចង់ដាក់មេធំធំដូចខ្ញុំនេះធុងនេះឲ្យហៅធុង90លីត្រទេ90លីត្រ100លីត្រនេះខ្ញុំភ្លេចបាត់ហើយអញ្ចឹងបងប្អូនអាចដាក់មេចាប់ពី10គ្រាប់ឬក៏20គ្រាប់អីទៅឬក៏30គ្រាប់អីទៅបានបើបងប្អូនដាក់មេតិចនេះធំណាស់អានេះអូអានេះចង់ប៉ិនកដៃខ្ញុំអានេះធំខ្លាំងអានេះនៅក្នុងនៅក្រៅបើបងប្អូនដាក់មេបងប្អូនដាក់មេអឺចាបងប្អូនដាក់មេមេកាន់តែធំបងប្អូនកាន់តែបន្ថយបន្ថយអីគឺបន្ថយប្រយ័ត្នប្រឺត ឲ្យមកទៅកំហូបជាប់លោកនេះកាន់តែបន្ថយខ្យងឧទាហរណ៍ថាទៀតមួយធុងនេះអាធុង90លេខនេះបាទតូចតូចនេះតូចតូចខ្នាតនេះណាតូចតូចខ្នាតនេះបងប្អូនអាចដាក់បានដល់200គ្រាប់300គ្រាប់អីចឹងទៅតែរហូតដល់មេធំធំមេធំធំណាមេធំធំនេះរបស់ខ្ញុំនេះបងប្អូនអាចដាក់ត្រឹមតែមួយធុងបើចាវាពងយើងមួយធុង20គ្រាប់ឬក៏10គ្រាប់អញ្ចឹងយើងឲ្យស៊ីចំណីគ្រប់គ្រាន់យើងដូរទឹកស្អាតអានេះតានីឡើងពងរាល់ថ្ងៃមួយសបុកពីរសបុកមួយសបុកពីរសបុករាល់ថ្ងៃហ្មងអាហ្នឹងណាហើយនេះមើលមើលវាស្អាតអញ្ចឹងណាអញ្ចឹងបងប្អូនក៏ប្រកាន់ថាបងប្អូនមានធុងមានពាងឬក៏មានអីដែលយើងអាចចិញ្ចឹមអត់បានអានេះស្លឹកបាសនេះខ្យងហ្នឹងវាស៊ីស្លឹកបាសវាស៊ីតែស្លឹកទេអាធៀងនេះវាអត់ស៊ីទេវានៅដដែលនេះអញ្ចឹងខ្ញុំអត់បានបងប្អូនអាសាបងប្អូនបែរឲ្យវាទៅស្លឹកទៅតែដោយសារខ្ញុំរវល់ខ្ញុំមានពេលអញ្ចឹងខ្ញុំបោចមកទាំងអស់ទៅខ្ញុំដាក់វាស៊ីហើយបន្ទាប់ឲ្យវាស៊ីហើយព្រលឹមឡើងគឺយើងដាក់រើតងវាចេញអញ្ចឹងខ្យងគឺងាយស្រួលចិញ្ចឹមហើយខ្ញុំបញ្ជាក់បងប្អូនឲ្យបញ្ជាក់ទៀតណាតែបញ្ជាក់ដដែលដដែលរឿងចកស្លឹកធំបងប្អូនអ្នកចិញ្ចឹមខ្យងបងប្អូនត្រូវតែធានាថាត្រូវតែដាំចកស្លឹកធំជាចម្រោកូនខ្យងអានេះខ្ញុំដាក់អានេះមេខ្ញុំនៅក្នុងធុងនេះតែ10ទេណាប៉ុន្តែខ្ញុំដាក់គោដោយសារក៏ពីលើកមុនហ្នឹងខ្ញុំវាខ្វះធុងអញ្ចឹងទៅអាកូននេះវានៅក្នុងធុងនេះខ្ញុំក៏យកមេរបស់ខ្ញុំហ្នឹងយកមកដាក់មួយកូនកូនហ្នឹងប្រហែលជា50 100ឯដែរណាកូនណាខ្លះណាស់នេះប៉ុននេះវិញចិត្តតុងណាចិត្តឡើងពងណាចិត្តឡើងពងហើយណែអាធំធំហ្នឹងយើងអត់សូវបានថតអត់សូវបានវាអត់សូវហាមកយើងមើលទេជាមួយកាន់វាយូរទីមើលហើយខ្យងបើគឺសបកលឿងសាច់លឿងអានេះបងប្អូនសួរថាចំហើយមិនវានឹងក្រហម OK អានេះក្រហមបងប្អូនដោះយកជ្រះដោះទៅស្លែនេះចេញទៅសបកវាស្អាតហើយទីមួយដោយសារមេខ្ញុំអត់ដោះសបកទេបើកាលណាយើងដោះសបកទៅវាអស់ស្លែមែនតែសបកវាស្ដើងធ្វើឲ្យវាឆាប់ងាប់អញ្ចឹងធ្វើឲ្យសុខភាពវាអត់សូវល្អនេះបើគូតវានេះគូតវាស្អាតណាស់គូតវាឡើងរលោងអញ្ចឹងដូចខ្ញុំនិយាយចឹងមិនថាធំមិនថាធំមិនថាបងប្អូនដាំនៅក្នុងចិញ្ចឹមនៅក្នុងតុំនៅក្នុងតង់នៅក្នុងអាងអីទេវាស៊ីសងទៅលើបរិមាណខ្យងចាចិញ្ចឹមបានដូចគ្នាពងដូចគ្នាស៊ីសងលើបរិមាណខ្យងនិងស៊ីសងលើការផ្គត់ផ្គង់ទឹកក៏ដូចជាផ្គត់ផ្គង់ចំណីហារួមផ្សំជាមួយនឹងការដាក់អំបិលសម្រាប់បងប្អូនមួយចំនួនក៏សួរថាចំដាក់អំបិលនិយាយលេងសាយតិចវាបងប្រុសមួយទៀតគាត់និយាយថាអេអ្នកលក់បើយើងដាក់អំបិលហើយយើងថែមស្ករថែមប៊ីចេងទៀតទៅ។ បងស្លឹកជីទៀតទៅញ៉ាជ្រក់មុំខ្ញុំគិតឲ្យគាត់ដែរថែមស្ករថែមអំបិលបងស្លឹកជីទៅឆ្ងាយជ្រក់មែនគាត់និយាយចឹងការប៉ះនេះជាបច្ចេកទេសសួរថាតែការដាក់អំបិលនេះកន្លែងខ្លះដូចជាកន្លែងខ្ញុំនិយាយត្រង់មកតិចទេខ្ញុំបើសិនជាខ្ញុំមកដាក់អំបិលឬក៏ខ្ញុំភ្លេចដាក់អំបិលគឺខ្យងរបស់ខ្ញុំគឺអត់ពងទេអញ្ចឹងបងប្អូនសួរថាអញ្ចឹងថាដាក់អំបិលរហូតចាសម្រាប់ទឹកតំបន់ខ្ញុំគឺដាក់អំបិលរហូតអត់ពងហើយសបកកម្ៅទៀតអញ្ចឹងខ្ញុំត្រូវដាក់អំបិលរហូតហើយបើសម្រាប់បងប្អូនខ្លះគាត់យកទៅគាត់ឆ្មិចដាក់អំបិលទេទឹកតំបន់គេមានជាតិអំបិលគ្រប់គ្រាន់និយាយទៅអាចនិយាយថាជាតិទឹកតំបន់គេហ្នឹងគឺគេងាយស្រួលក្នុងការចិញ្ចឹមខ្យងហ្មងដូចខ្ញុំលក់ឲ្យគេនៅខាងបូកូចង់និយាយថាគាត់យកទៅដាក់ទៅក្នុងធុងទេខ្យងគាត់ពងមួយថ្ងៃ10 20សបុក30សបុកអីពងច្រើនច្រើនណាហើយសួរថាអាហ្នឹងមកពីអីអានេះក៏មកពីកតាទឹកដែរទឹកតំបន់គេវាអំណោយផលតែតំបន់យើងវាអត់អំណោយផលដូចខ្ញុំអញ្ចឹងទឹកខ្ញុំអត់អំណោយផលសួរថាខ្ញុំចាំបានអត់ចាំបានយើងកែគុណយើងដាក់អំបិលយើងដាក់ចកគ្រាន់តែថាយើងត្រូវទឹកតំបន់យើងយើងត្រូវរៀងបើទឹកយើងមានបញ្ហាយើងរៀងពិសោធន៍យូរបន្តិចយើងកែទឹកចុះឡើងមកត្រូវអញ្ចឹងយើងចំទៅយើងថែមថយទៅយើងដឹងគួរថាយើងដាក់កផ្លោកគឺយើងដាក់ចកយើងឲ្យចំណីអីទៀតអញ្ចឹងណាអាហ្នឹងស៊ីសងលើយើងចំហើយអធិស្ឋានផងថ្ងៃហ្នឹងដាស់សាយធំអញ្ចឹងសលេងវារៀងប្រែប្រួលនេះវាលេងប្រែប្រួលបងបងមួយចំនួនគាត់និយាយថាអូខ្ញុំតែខ្ញុំតូចខ្ញុំមានតាំងខ្ញុំដាក់ទឹកអត់កើតទេដាក់បានធំអត់ហ៊ានចាំទេខ្លាចវាអត់ធំអត់ធំមិននេះប៉ុណ្ណាណៃធំដូចគ្នាមិនអាស្រ័យទៅលើទីតាំងទេគឺអាស្រ័យទៅលើការឲ្យចំណីហើយនឹងទឹកបងប្អូនដាក់ធុងទូចបងប្អូនបន្ថយចំនួនខ្យងចំនួនតិចខ្យងចំនួនកាន់តែតិចវាកាន់តែត្រកេគឺវាឆាប់ធំហើយទឹកបងប្អូនមួយចំនួនគាត់អត់យល់មិនអត់យល់ទេពេលខ្លះគាត់ស្ដាប់ទៅយើងអត់សូវយល់ខ្ញុំដែរទឹកយើងអាចដាក់មួយឥតបញ្ឈរបើន័យថាយើងបញ្ឈរហ្នឹងយ៉ាងតិចហើយបងខ្លះគាត់ថាអើយដាក់ទឹកច្រើនអញ្ចឹងវាឡើងស៊ីចំណេតបានដាក់បានវាឡើងស៊ីចំណេតដូចគ្នាពេលយើងដាក់ទឹកកាន់តែច្រើនវាកាន់តែទលាប៉ុន្តែយើងកុំដាក់ទឹកច្រើនពេករហូតដល់3ទឹក4ទឹកដល់កន្លះម៉ែត្រអីហើយវារៀងពិបាកឡើងស៊ីចំណីព្រោះខ្យងយើងដឹងហើយវាវើកវើកមុំទៅវាឡើងស៊ីចំណីបានវាយូរអញ្ចឹងបងមកដាក់ទឹកមកគួសមអញ្ចឹងសម្រាប់ខ្នាតមកគួសមរបស់ខ្ញុំខ្ញុំប្រើទូទៅគឺដាក់មួយឥតបញ្ឈរមួយឥតបញ្ឈរឬក៏មួយឥតបញ្ឈររៀងស្ទើហើយអញ្ចឹងទៅយើងវាងាយស្រួលដែរនេះហើយបងប្អូនមើលទឹកទឹកនេះត្រូវដូរនេះក៏ប៉ុន្តែទឹកនេះអត់ដោយសារខ្ញុំយកបន្លែចេញមកវារៀងល្អបើតាមពិតត្រូវអត់ទៅដូរទេអាចទុកបានរហូតដល់មួយអាទិត្យអីទៀតมันអាចដូរបាននេះហើយក៏ខ្ញុំដាក់ដំបងកូនខ្យល់នេះទីទួយឥឡូវវាធំធំហើយអត់ទាន់បានបាយទេហើយល្ងាចហ្នឹងដល់ពេលដាក់ចំណីទៀតហើយអញ្ចឹងសម្រាប់បងបងដែលចង់ចិញ្ចឹមខ្យងបងបងចង់បានបទពិសោធន៍តទៅជាមួយនឹងការចិញ្ចឹមខ្យងបងបងអាចចុច Subscribe និងចុចនៅលើ Channel យើងខ្ញុំហើយបើចេញចិត្តវីដេអូសូមចុចសញ្ញាពេញចិត្តឬក៏មានយោបល់ឬក៏សំណូមពរអីតាក់ទងជាមួយការចិញ្ចឹមខ្យងបងប្អូនអាច comment នៅក្រោមវីដេអូយើងបានហើយសម្រាប់បច្ចេកទេសផ្សេងផ្សេងយើងនឹងមានការថតជូនបច្ចេកទេសថ្មីថ្មីអញ្ចឹងណាពេលខ្លះយើងមើលវីដេអូទៅថាចំណងជើងយើងដដែលដដែលអញ្ចឹងណាប៉ុន្តែវាមានបច្ចេកទេសថ្មីថ្មីប្រកបនៅក្នុងហ្នឹងឬពេលខ្លះពេលដែលខ្ញុំថតវីដេអូគឺខ្ញុំអត់បានរៀបរាប់សពគ្រប់អញ្ចឹងបងប្អូនអឺអាសាតាមដានទៅឲ្យបងប្អូនកុំចុចសារពេលខ្លះយើងគិតថាចង់លឿនយើងចុចសារអញ្ចឹងវាមានកលឹះវីដេអូមួយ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 កលឹះបន្តិចបន្តិចដែលយើងតាក់ទងនឹងការចិញ្ចឹមដែលធ្វើឲ្យយើងបានជោគជ័យអញ្ចឹងវារំលងអញ្ចឹងបងប្អូនអឺទៅចង់ចិញ្ចឹមខ្យងនៅក្នុងវីដេអូយើងមានលំដាប់លំដោយតាំងពីពេលទុកពងភ្ញាស់ពងការចិញ្ចឹមកូនការអីមកចាប់ណាអញ្ចឹងបងបងកុំភ្លេចហើយអឺកុំមានគំនិតថាយើងមានពីងមានពីងមានតុំឬក៏មានធុងតូចតូចអីចាំអត់បាន OK បងបងអាចទិញពូជជាមួយខ្ញុំបានសិក្សាយោបល់ជាមួយខ្ញុំបានខ្ញុំនឹងប្រាប់ពីរបៀបនៃការចិញ្ចឹមក្នុងធុងក្នុងពីងក្នុងតង់អាងតង់អាងស៊ីម៉ង់បានគ្រប់ទម្រង់ទាំងអស់ឲ្យតបងប្អូនមានអីគឺយើងអាចចិញ្ចឹមនឹងបានឲ្យតបងប្អូនចង់។ បងបងខ្លះគាត់អត់មានអីហ្នឹងគាត់ទិញធុងស្នោមួយពីរយកមកដាក់ចិញ្ចឹមតែគាត់ថាដូចនិយាយចឹងពេលដែលខ្យងនេះវាត្រូវការហេងពលាយដែរអញ្ចឹងយើងដាក់ធុងស្នោទៅយើងអាចម្លែកវាអញ្ចឹងណាទៅតាមទំហំធុងយើងមិនមែនថាយើងចេះតែដាក់អឺទំធុងយើងទូចហើយយើងដាក់បរិមាណខ្យងដូចប៉ុនតង់ដែរទេអញ្ចឹងបើខណាធុងយើងទូចយើងដាក់បរិមាណតាមធុងយើងទូចអញ្ចឹងវាអត់អីទេវាជោគជ័យដូចតែគ្នាហ្នឹងអរគុណបងបង។